មន្ត្រីសង្គមស៊ីវិលមិនរំពឹងថាសេដ្ឋកិច្ចខ្មែរអាចងើបឡើងវិញឆាប់ៗនេះទេមន្ត្រីសិទ្ធិមនុស្សថាច្បាប់ដាក់គុកព្រះសង្ឃរឿងចូលរួមបាតកម្មអហិង្សាមានចេតនានយោបាយសហមេធាវីលោកកំសខាស្នើតុលាការទម្លាក់ចោលបទចោទប្រកាន់លើកូនក្តីរបស់ខ្លួនក្នុងសវនកម្មនាដើមឆ្នាំក្រោយពលរដ្ឋរងផលប៉ះពាល់ពីទំនប់សេសានក្រោម2បន្តស្នើសុំឲ្យក្រុមហ៊ុនផ្ដល់សំណងរួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានពិសាបាទលោកអ្នកនាងកញ្ញាជាទីមេត្រីមន្ត្រីអង្គការសង្គមស៊ីវិលមិនរំពឹងថាសេដ្ឋកិច្ចជាតិអាចងើបឡើងវិញឆាប់ៗនេះទេបើទោះបីជារដ្ឋាភិបាលបានបើកប្រទេសនិងវិស័យសំខាន់ៗភាគច្រើនឡើងវិញហើយក៏ដោយមន្ត្រីរូបនោះចង់ឃើញរដ្ឋាភិបាលបន្តជួយដល់ពលរដ្ឋក្រីក្រនិងពង្រីកវិធានការជួយអន្តរាគមន៍ដល់សហគ្រាសធុនតូចនិងមធ្យមដើម្បីជួយជំរុញឲ្យសេដ្ឋកិច្ចជាតិអាចងើបឡើងវិញបានឆាប់រហ័សការលើកឡើងនេះស្របពេលដែលមន្ត្រីជាន់ខ្ពស់នៃក្រសួងសេដ្ឋកិច្ចហាងថាសេដ្ឋកិច្ចកម្ពុជាចាប់ផ្ដើមងើបឡើងវិញជាបណ្ដាបណ្ដាហើយដោយសារតែកម្ពុជាគ្រប់គ្រងការរីករាលដាលនៃជំងឺ COVID-19 បានល្អបាទពីរដ្ឋធានី Washington លោកមានរិទ្ធរាយការណ៍ជំនួយព័ត៌មាននេះមន្ត្រីអង្គការសង្គមស៊ីវិលមិនរំពឹងថាសេដ្ឋកិច្ចកម្ពុជាអាចនឹងងើបឡើងវិញបាននៅក្នុងពេលឆាប់ៗខាងមុខនេះទេគឺដោយសារតែភាពមិនប្រកបជានៃការបន្តអូសបន្លាយវិបត្តិជំងឺ COVID-19 ម្យ៉ាងវិញទៀតមូលដ្ឋានសេដ្ឋកិច្ចកម្ពុជាមួយភាគធំពឹងផ្អែកនិងអាស្រ័យទៅលើឥទ្ធិពលរបស់ប្រទេសដទៃនៅក្នុងតំបន់និងពិភពលោកជាពិសេសគឺវិស័យទេសចរនិងវិស័យសេវាកម្មជាដើមនាយកប្រតិបត្តិអង្គការដំណាលភាពកម្ពុជាលោកពេជ្រពិសីមើលឃើញថាកម្ពុជាអាចចំណាយពេលវេលាច្រើនថែមទៀតដើម្បីស្ដារសេដ្ឋកិច្ចជាតិឲ្យត្រឡប់មករកភាពប្រក្រតីដូចនៅមុនពេលមានវិបត្តិជំងឺ COVID-19 បើខ្ញុំប៉ាន់ស្មានប្រហែលជាដល់ដើមឆ្នាំ2023នោះបានជាយើងបានជាអាចតែជាអាចមានស្ថានភាពឡើងវិញក្នុងករណីយើងមិនមានមេរោគថ្មីថ្មីទៀតឬក៏មានបញ្ហាផ្សេងទៀតទៀតបាទប៉ុន្តែបើយើងមើលទៅលើវិស័យវិញ្ញាបនាំចេញគឺនៅមានសុខភាពគួរសមល្អគួរសមហើយអាច recover លឿនកាលពីពេលថ្មីថ្មីនេះមន្ត្រីជាន់ខ្ពស់នៃក្រសួងសេដ្ឋកិច្ចលោកវង្សសីវិសុទ្ធបានអះអាងថាសេដ្ឋកិច្ចកម្ពុជាចាប់ផ្ដើមងើបឡើងវិញហើយដោយសារតែកម្ពុជាគ្រប់គ្រងជំងឺ COVID-19 បានល្អលើកលែងតែវិស័យទេសចរនិងវិស័យសេវាកម្មប៉ុន្តែបើសកម្មភាពនាំចេញឥឡូវនេះកម្មករធ្វើការទាំងយប់វិញយប់ធ្វើការផ្ថែមម៉ោងដេកអត់ទាន់កាត់ដេកស្បែកជើងខោអាវដេកអត់ទាន់កំងយើងនៅវិស័យទេសចរអន្តរជាតិមួយដែលយើងប៉ះខ្លាំងងើបមិនទាន់រួចហើយ SME នេះឯង retail ហ្នឹងវាមិនទាន់ full scale សោះបាទវាមិនដូចដើមទេប៉ុន្តែជាសេដ្ឋកិច្ចវាចាប់ដើមងើបឡើងវិញដោយសារយើងគ្រប់គ្រងបានល្អមន្ត្រីជាន់ខ្ពស់ក្រសួងសេដ្ឋកិច្ចរុនេះទទួលស្គាល់ថាសេដ្ឋកិច្ចកម្ពុជាពិតជាធ្លាក់ចុះដុនដាបខ្លាំងនៅក្នុងពេលមានវិបត្តិជំងឺ COVID-19 មែនលោកអាហាងថាសេដ្ឋកិច្ចកម្ពុជាអាចធ្លាក់ចុះរហូតដល់ទៅជាង -6% កាលពីឆ្នាំ2020ហើយអត្រាភាពក្រីក្រក៏អាចកើនឡើងទ្វេដងប៉ះសិនបើគ្មានអន្តរាគមន៍ពីរដ្ឋាភិបាលនោះទេបើយើងមិនអន្តរាគមន៍សេដ្ឋកិច្ចយើងអាចធ្លាក់ខ្លាំងមែនតើណាមិនមែន 3-4% ឆ្នាំ2020គេវាយតម្លៃ 6-8% ធ្លាក់ប៉ុន្តែអន្តរាគមយើងតាន់ពេលទាំងសេដ្ឋកិច្ចទាំងសង្គមទៅຕົកបានភាពក្រីក្របើយើងអត់ធ្វើអន្តរាគមឯណាថ្ងៃមុនប្រជុំវត្តបានកើន1-2បើមុន 10% ឡើង 20% បើមុន 2-10 ឡើង 24% ចឹងធនាគារពិភពលោក World Bank និងអង្គការមូលនិធិរូបិយវត្ថុអន្តរជាតិ IMF វាតម្លៃថាសេដ្ឋកិច្ចកម្ពុជាបានធ្លាក់រហូតដល់ទៅជាង -3% កាលពីឆ្នាំ2020នៅពេលដែលកម្ពុជាប្រឈមនឹងវិបត្តិជំងឺ COVID-19 ជាលើកដំបូងស្ថាប័នទាំងពីរនេះព្យាករណ៍ថាសម្រាប់ឆ្នាំ2021នេះសេដ្ឋកិច្ចកម្ពុជាអាចកើនមកវិញបានត្រឹមប្រមាណជាង 2% ប៉ុណ្ណោះយ៉ាងណាក៏ដោយស្ថាប័នជំនាញសេដ្ឋកិច្ចអន្តរជាតិទាំងពីរនេះព្រមានថាកំណើនសេដ្ឋកិច្ចនេះនៅមានភាពយឺតយ៉ាវនៅឡើយទេនិងថាការឆ្លងរាលដាលសារជាថ្មីណាមួយនៃវីរុស COVID-19 អាចនឹងធ្វើឲ្យការងើបឡើងវិញនៃសេដ្ឋកិច្ចកម្ពុជាត្រូវប្រឈមនឹងហានិភ័យលោកពេជ្រពិសីយល់ថាបើទោះបីជាសេដ្ឋកិច្ចកម្ពុជាបានងើបឡើងវិញបន្តិចបន្តួចមែនក៏ដោយក៏ប៉ុន្តែការងើបឡើងវិញនេះនៅមិនទាន់មានឥទ្ធិពលអាចកែលម្អស្ថានភាពរស់នៅរបស់ប្រជាពលរដ្ឋទូទៅនៅឡើយទេ
លោកចង់ឃើញរដ្ឋាភិបាលបន្តអនុវត្តវិធានការជួយដល់ពលរដ្ឋងាយរងគ្រោះនិងជួយអន្តរាគមន៍ដល់សហគ្រាសខ្នាតតូចនិងមធ្យមជាបន្តទៀតទិន្នន័យរដ្ឋាភិបាលក៏បញ្ជាក់ដែរថាកម្រិតនៃភាពក្រីក្រយើងដោយសារកូវីដហ្នឹងយើងមានកម្រិតដល់ទៅ 17% អានេះបើតាមការសិក្សារបស់រដ្ឋាភិបាលអញ្ចឹងខ្ញុំគិតថាប៉ះពាល់ធំហើយបើសិនជាយើងមិនមានយន្តការគាំពារឬក៏ការជួយអន្តរាគមន៍ពីរដ្ឋាភិបាលទេប្រហែលជាយើងពិបាក recover អញ្ចឹងបានជាតែក្នុងប្រទេសដែលគេមានលុយច្រើនគេសបស្ដាយគេផ្ដល់ការគាំពារជូនពលរដ្ឋជាពិសេសអ្នករស់ស៊ីតូចតាចហ្នឹងគឺឲ្យ loan អត់គាត់បានបញ្ចូលការប្រាក់តែម្ដងបាទបតាមមូលនិធិរូបិយវត្ថុអន្តរជាតិ IMF អនាគតសេដ្ឋកិច្ចរបស់កម្ពុជានៅតែមិនប្រកាសប្រជាខ្លាំងនៅឡើយព្រមទាំងនៅប្រឈមនឹងហានិភ័យជាច្រើនដដែលមូលនិធិរូបិយវត្ថុអន្តរជាតិលើកឡើងថាមានកត្តាជាច្រើនដែលបង្អាក់លទ្ធភាពនៃកំណើនសេដ្ឋកិច្ចកម្ពុជានិងធ្វើឲ្យសេដ្ឋកិច្ចងាយរងគ្រោះនៅក្នុងនោះរួមមានកត្តាកង្វះការពង្រីកមូលដ្ឋានសេដ្ឋកិច្ចការនាំចេញសម្ភារៈដែលមានតម្លៃទាបកម្លាំងពលកម្មមានតម្លៃខ្ពស់នឹងការយល់ឃើញពីកំសោយផ្នែកអភិបាលកិច្ចនៅអំពើពុករលួយនៅក្នុងប្រទេសកម្ពុជាជាដើមមូលនិធិរូបិយវត្ថុអន្តរជាតិ IMF ផ្ដល់អនុសាសន៍ថាការដោះស្រាយបញ្ហាប្រឈមជាប្រព័ន្ធនឹងជួយឲ្យមានការស្ដារឡើងវិញនិងកសាងនូវសេដ្ឋកិច្ចដែលមានភាពធន់ស៊ាំកាន់តែប្រសើរជាងមុនខ្ញុំបាទមេរិត Visual Asia ស្រីរាយការណ៍ពីរដ្ឋធានី Washingtonបាទលោកអ្នកនាងកញ្ញាជាទីមេត្រីមន្ត្រីសិទ្ធិមនុស្សនិងអ្នកបួសយល់សបគ្នាថាខ្លឹមសារនៃសេចក្តីព្រាងច្បាប់ស្តីពីសាសនាដែលកំណត់ទោសទណ្ឌរហូតដាក់គុកព្រះសង្ឃរឿងចូលរួមធ្វើបាតកម្មអហិង្សានោះគឺមានចរិតនយោបាយនិងមិនបម្រើដល់ផលប្រយោជន៍សាសនានិងការលើកស្ទួយសិទ្ធិមនុស្សនោះឡើយបាទសូមលោកអ្នកនាងរងចាំស្ដាប់បទសម្ភាសន៍ជុំវិញរឿងនេះនាពេលបន្តិចទៀតបាទសូមអរគុណបាទលោកនាងកញ្ញាជាទីមេត្រីសាលាដំបងរាជធានីភ្នំពេញសម្រាប់បើកសវនាការជំនុំជម្រះក្តីប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាឡើងវិញនៅដើមឆ្នាំ2022បន្ទាប់ពីបានផ្អឹបសំណុំរឿងនេះជាមួយឆ្នាំមន្ត្រីសិទ្ធិមនុស្សនិងលោកកឹមសុខារំពឹងថាតុលាការនឹងផ្ដល់យុត្តិធម៌ដល់លោកកឹមសុខាក៏ប៉ុន្តែអ្នកវិភាគថានេះគ្រាន់តែជាឆាកល្ខោននយោបាយថ្មីដែលលោកហ៊ុនសែនកំពុងរៀបចំឡើងដើម្បីបំភាន់ភ្នែកមហាជនបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកទីនសាការីយ៉ារាយការណ៍ជុំវិញព័ត៌មាននេះព្រះរាជអាជ្ញារងអមស្រាប់ដំបងរាជធានីភ្នំពេញលោកប្លង់សុផលបានចេញនាការកោះហៅលោកកឹមសុខាឲ្យចូលរួមសវនាការនៅថ្ងៃទី19ខែមករាឆ្នាំ2022ខាងមុខដើម្បីជំនុំជម្រះក្តីលើសំណុំរឿងក្បត់ជាតិឬសន្តិភាពជាមួយបរទេសដោយការចោះថ្ងៃទី13ធ្នូឲ្យដឹងទៀតថាសមាជិកក្រុមប្រឹក្សាជំនុំជម្រះរួមមានប្រធានក្រុមប្រឹក្សាជំនុំជម្រះលោកកុយសៅចៅក្រុមប្រឹក្សាលោកសេងលៀងចៅក្រុមប្រឹក្សាមួយទៀតគឺលោកធៀមច័ន្ទពិសិដ្ឋចំណាយឯព្រះរាជអាជ្ញារងគឺលោកប្លង់សុផលនិងក្រឡាបញ្ជីលោកជ័យវាសនាវិទ្យុអស៊ីសេរីបានដាក់តងសហមេធាវីលោកកម្មសខាដើម្បីសួរអំពីបញ្ហានេះបន្ថែមបានទេនៅថ្ងៃទី14ធ្នូនេះទោះជាយ៉ាងណាមេធាវីការពារក្តីលោកកម្មសខាម្នាក់គឺអ្នកស្រីមេងសុភារីធ្លាប់ឲ្យវិទ្យុអស៊ីសេរីដឹងកាលពីពេលថ្មីៗនេះថាទាំងសហមេធាវីនិងកូនក្តីអ្នកស្រីចង់ឃើញដំណើរការកាត់ក្តីនេះប្រព្រឹត្តទៅដោយយុត្តិធម៌និងទម្លាក់ចោលការចាប់ប្រកាន់លើលោកកម្មសខាមេធាវីការពារក្តីឲ្យមេបកប្រឆាំងរំលឹកចង់ឃើញតុលាការជ្រើសរើសបន្ទប់សវនាការធំទូលាយជាងមុនដើម្បីផ្តល់លទ្ធភាពឲ្យអ្នកខ្លំមើលអង្គទូតនិងអ្នកសារព័ត៌មានជាដើមអាចចូលរួមបានច្រើនជាងមុនដើម្បីឲ្យអ្នកទាំងនោះបានដឹងនិងស្វែងយល់អំពីដំណើរការកាត់ក្តីដោយផ្ទាល់នៅតុលាការហើយយើងខ្ញុំជាសមាជិកវិក៏ដូចជាកូនក្តីនៅតែស្នើសុំឲ្យមានការទម្លាក់ចោលនៅរាល់ការចោតប្រកាន់មកលើអៃដាមកុំសុខាហើយសុំឲ្យអៃដាមកុំសុខាមានសេរីភាពឡើងពេញលែងឡើងវិញចា៎អតីតសមាជិកសភាគណបកសង្គ្រោះជាតិនិងជាមន្ត្រីស្និទ្ធនឹងលោកកម្មសុខាគឺលោកសុនរិតាសរសេរនៅលើ Facebook ថ្ងៃទី14ធ្នូថាលោកកម្មសុខាមិនមែនជាជនក្បត់ជាតិទេលោកសង្ឃឹមថាតុលាការនឹងផ្ដល់យុត្តិធម៌ដល់លោកកម្មសុខាលោកលើកឡើងទៀតថាមានតែជនដែលចង់ឃើញលោកកម្មសុខាបន្តជាប់ឃុំនឹងស្អុយឈ្មោះជាជនក្បត់ជាតិទេដោយមិនចង់ឃើញមានសវនាការជំរះក្តីនេះពាក់ព័ន្ធនឹងសវនាការរបស់លោកកម្មសុខានេះអ្នកនាំពាក្យគណបកប្រជាជនកម្ពុជាលោកសង្ឃអេសាននិយាយថាលោកឯកភាពទៅនឹងការចង់បានយុត្តិធម៌របស់មេធាវីប៉ុន្តែការសម្រេចបែបណាគឺជាសិទ្ធិរបស់តុលាការលោកបន្តថាចំពោះការចង់ឃើញតុលាការតំណាក់ចោលការចាប់ប្រកាន់បទចោទលើលោកកម្មសុខា
គឺជាការបង្កប់បញ្ជាតុលាការទៅវិញទេយើងបានឲ្យតែគាត់បើកសវនាការដើម្បីវាឆាប់បញ្ចប់រឿងឲ្យអូបឡាយូណានៅទៅអ្នកនេះថាជើងអ្នកនេះថាឲ្យដបងវាអត់ត្រូវរឿងអញ្ចឹងទេមានតុលាការទេដែលគាត់ស៊ើបកាត់ហើយមានភស្តុតាងឬអត់ភស្តុតាងយ៉ាងម៉េចអានឹងគាត់កាត់ទៅតាមការគាត់ប្រមូលបាននៅឯកសារជាភស្តុតាងហ្នឹងអានឹងបានវាច្បាស់លាស់តុលាការក្រុងភ្នំពេញបានផ្អាកសវនាការសំណុំរឿងលោកកំសខារយៈពេលជាង1ឆ្នាំមកហើយក្រុមមេធាវីលោកកំសខាបានដាក់ពាក្យស្នើសុំទៅសាលាដំបងរាជធានីភ្នំពេញឲ្យបើកសវនាការជំនុំជម្រះលោកកំសខាជាបន្តបន្ទាប់ប៉ុន្តែតុលាការតែងតែលើកហេតុផលទប់ស្កាត់ការរីករាលដាលជំងឺកូវីដ -19 តុលាការមិនបើកសវនាការជំនុំជម្រះតាមសំណើរបស់មេធាវីនោះឡើយតុលាការក៏លើកហេតុផលដែរថាសំណុំរឿងនេះមិនមែនជារឿងក្តីអធិភាពព្រោះលោកកម្មសខាកំពុងតែស្ថិតនៅក្រៅខុំការប្រកាសពីដំណើរការសវនាការលោកកម្មសខាឡើងវិញនៅពេលនេះស្របពេលលោកកម្មសខាប្រកាសថាលោកនិងលោកសំរងស៊ីមិនមែនជាមនុស្សតែមួយទេលោកកម្មសខាហាមមិនឲ្យលោកសំរងស៊ីយកឈ្មោះនិងរូបថតលោកទៅប្រើប្រាស់ភ្ជាប់ជាមួយនឹងសកម្មភាពនានាដែលពុំមានការអនុញ្ញាតឬគ្រប់គ្រងពីលោកទោះជាយ៉ាងណាលោកសំរងស៊ីឆ្លើយតបវិញថាសម្ព័ន្ធភាពរវាងកម្មសខានិងសំរងស៊ីមិនបាច់បាក់ឡើយពីព្រឹកថាពួកលោកទាំងពីរមានទិសដៅតែមួយដូចគ្នាគឺស្ដារប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅវិភាគនយោបាយដល់កំពុងតែភៀសខ្លួននៅប្រទេសហ្វាំងឡង់គឺលោកកឹមសុខយល់ថានេះគ្រាន់តែជាល្បែងនយោបាយដែលមានលក្ខខណ្ឌនិងមិនអាចឲ្យលោកកឹមសខាមានសិទ្ធិធ្វើនយោបាយបាននោះឡើយលោកបន្តថាបើសិនជាលោកហ៊ុនសែននៅតែមើលឃើញគណៈបកសង្គ្រោះជាតិនិងសម្ព័ន្ធភាពកឹមសខាសំរងស៊ីនៅតែបន្តគ្រោះថ្នាក់ដល់ផែនការគ្រប់គ្រងអំណាចរបស់ត្រកូលហ៊ុនគឺលោកហ៊ុនសែននៅតែបន្តបំបត្តិសិទ្ធិសេរីភាពលោកកម្មសខាដដែលវាគ្រាន់តែជាក្រឡានយោបាយបញ្ឆោតភ្នែកប៉ុណ្ណោះមិនមែនជាសវនកម្មតុលាការយុតិធម៌ទេទី1គេអាចលេងល្ខោនសួរដេញដោលពន្យាពេលឲ្យកាន់តែយូរតាមដែលគេអាចធ្វើបានទៅពីព្រោះលបែងស៊ីពេលនេះជាយុទ្ធវិធីដែលលោកហ៊ុនសែនត្រូវការចាំបាច់បំផុតលោកកម្មសខាត្រូវបានសមត្ថកិច្ចចាប់ខ្លួននៅថ្ងៃទី3ខែកញ្ញាឆ្នាំ2017ដោយចោទប្រកាន់ថាបានខុបខិតជាមួយសហរដ្ឋអាមេរិកដើម្បីផ្ដួលរំលំរដ្ឋាភិបាលប៉ុន្តែរយៈពេលជិត4ឆ្នាំមកនេះតុលាការមិនទាន់បានបង្ហាញភស្តុតាងរឹងមាំដែលគាំទ្រដល់ការចោទប្រកាន់លោកកម្មសខានោះឡើយអ្នកតាមដានស្ថានភាពនយោបាយនិងសហគមន៍អន្តរជាតិលើកឡើងថាការចោទប្រកាន់លោកកម្មសខានេះគឺជារឿងនយោបាយពួកគេទាមទារឲ្យតុលាការឬរដ្ឋាភិបាលលហ៊ុនសែនទម្លាក់ការចោទប្រកាន់លោកកម្មសខាវិញខ្ញុំទីនសាការីយ៉ាអសិរ័យប្រធានីវ៉ាស៊ីនតោនបាទលោកដានៀងកញ្ញាជាទីមេត្រីប៉ូលីសថៃកាលពីថ្ងៃទី13ខែធ្នូបានតាមចាប់ខ្លួនពលករខ្មែរជាសកម្មជនគណបក្សសង្គ្រោះជាតិម្នាក់ទៀតទៅដល់ទីកន្លែងដែលលោកស្នាក់នៅក្នុងទីក្រុងបាងកកប្រទេសថៃសកម្មជនគណបក្សសង្គ្រោះជាតិនៅទីក្រុងបាងកកលោកជឹមសុផាតឲ្យវិទ្យុអស៊ីសេរីដឹងថាប៉ូលីសបានចុះទៅឆែកឆេរដល់បន្ទប់ស្នាក់នៅរបស់ពលករជាសកម្មជនគណបក្សសង្គ្រោះជាតិម្នាក់គឺលោករ៉ារ៉ូកាលពីរសៀលថ្ងៃទី13ខែធ្នូហើយប៉ូលីសបានចាប់ខ្លួនលោកដាក់ឡានក៏ប៉ុន្តែលោកបានរត់គេចចេញពីឡានប៉ូលីសនោះវិញប្រពន្ធដដែលអត់ដឹងថាលោករ៉ារ៉ូកំពុងគេចខ្លួនរកកន្លែងមានសុវត្ថិភាពបើតាមលោកសុផាតថាលោករ៉ារ៉ូដែលមានអាយុ34ឆ្នាំគឺជាសកម្មជនគណបក្សសង្គ្រោះជាតិនៅក្នុងប្រទេសថៃជាច្រើនឆ្នាំមកហើយលោកជាជនភៀសខ្លួននយោបាយដែលទទួលស្គាល់ដោយការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនហៅកាត់ថា UNHCR ការចាប់បញ្ជូនជនភៀសខ្លួនបានចាប់ផ្ដើមក៏កើតឡើងវិញកាលពីខែកញ្ញាក្រោយពេលដែលទីប្រឹក្សារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកសុកសុក្រិត្យាបានទៅជួបមន្ត្រីរដ្ឋាភិបាលថៃនិងមន្ត្រីសភាថៃជាបន្តបន្ទាប់សារព័ត៌មានក្នុងស្រុកឲ្យដឹងថាបច្ចុប្បន្នលោកសុកសុក្រិត្យានៅបន្តសកម្មភាពជួបមន្ត្រីរដ្ឋាភិបាលថៃតាមក្រសួងពាក់ព័ន្ធដើម្បីបញ្ចុះបញ្ចូលឲ្យអាជ្ញាធរថៃចាប់ខ្លួនជនភៀសខ្លួននិងអ្នកហ៊ានរិះគន់រដ្ឋាភិបាលកម្ពុជាតាម Facebook មកកម្ពុជាវិញប្រពន្ធដដាលបង្ហាញថាក្នុងជំនួបកាលពីថ្ងៃទី4ខែធ្នូឧបនាយករដ្ឋមន្ត្រីទទួលបន្ទុកសន្តិសុខជាតិថៃនិងជាប្រធានគណៈបកដឹកនាំរិះរដ្ឋាភិបាលថៃសប្តាហ៍ថ្ងៃគឺឧត្តមសេនីយ៍ប្រវិតវង្សសវណ្ណបានសន្យាថាអាជ្ញាធរថៃនឹងទប់ស្កាត់ឲ្យខាងតែបានចំពោះអ្នកដែលយកទឹកដីថៃធ្វើជាសកម្មភាពល្មើសច្បាប់និងប្រឆាំងរដ្ឋាភិបាលកម្ពុជារយៈពេល2ខែចុងក្រោយនេះអាជ្ញាធរថៃបានចាប់ជនភៀសខ្លួននិងជាសកម្មជនគណបក្សសង្គ្រោះជាតិ4នាក់គឺលោកវឿងសំណាងលោកវឿនវាសនាអ្នកស្រីឡាញ់ថាវរីនិងលោកមិចហៀងបញ្ជូនឲ្យទៅអាជ្ញាធរកម្ពុជាយកទៅឃុំឃាំងក្នុងពន្ធនាគារព្រៃសររាជធានីភ្នំពេញ
កាលពីយប់ថ្ងៃទី1ខែធ្នូអាញាធរថៃបានចាប់សឹកព្រះសង្ឃបូបេតហើយគ្រងបញ្ជូនព្រះអង្គទៅឲ្យអាញាធរកម្ពុជាវិញដែរប៉ុន្តែក្រោយពីមានប្រតិកម្មខ្លាំងខ្លាំងនឹងការអន្តរាគមពីអង្គការអន្តរជាតិឃ្លាំមើលសិទ្ធិជនភៀសខ្លួនអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួន UNHCR និងតំណាងរាជប្រទេសថៃផងនោះអាញាធរថៃបានដោះលែងព្រះអង្គវិញនៅថ្ងៃទី3ខែធ្នូបច្ចុប្បន្នព្រះអង្គបានភៀសព្រះកាយដល់ប្រទេសស្វីសដោយសុវត្ថិភាពហើយអ្នកសិទ្ធិមនុស្សជាតិនិងអន្តរជាតិគណៈបកប្រឆាំងរួមទាំងអង្គការសហប្រជាជាតិផងទាមទាររដ្ឋាភិបាលកម្ពុជានិងថៃត្រូវគោរពអនុវត្តតាមកាតព្វកិច្ចជាអន្តរជាតិរបស់ខ្លួនក្នុងការការពារជនភៀសខ្លួននយោបាយដោយបញ្ឈប់ការចាប់បញ្ជូនជនភៀសខ្លួននយោបាយទៅកន្លែងដែលពួកគេត្រូវប្រឈមនឹងគ្រោះថ្នាក់និងការធ្វើទុកបុកម្នេញគ្រប់បែបយ៉ាងសកម្មជនគណបកសង្គ្រោះជាតិរិះគន់តុលាការក្រុងភ្នំពេញដែលគ្រងចុះវាយតម្លៃទីស្នាក់ការគណបកថាជាការអនុវត្តច្បាប់បែបលបលែនិងធ្វើតាមបញ្ជារបស់លោកហ៊ុនសែនមន្ត្រីសង្គមស៊ីវិលស្នើសុំឲ្យតុលាការពិចារណាលើរឿងនេះឡើងវិញដោយកុំយករឿងនយោបាយមកលុកលំជាមួយនឹងការអនុវត្តច្បាប់សកម្មជនគណបកសង្គ្រោះជាតិនិងមន្ត្រីអង្គការសង្គមស៊ីវិលរិះគន់ចំពោះចំណាត់ការរបស់សាលាដំបូងរាជធានីភ្នំពេញដែលគ្រងចុះវាយតម្លៃទីស្នាក់ការគណបកសង្គ្រោះជាតិដើម្បីលុកលៃឡុងថាជាការរួមគំនិតបោសសម្អាតក្រមបកប្រឆាំងសកម្មជនគណបកសង្គ្រោះជាតិដែលកំពុងភៀសខ្លួននៅក្នុងប្រទេសម៉ាឡេស៊ីលោកមនផូឡាប្រាប់វិទ្យុអេស៊ីសេរីនៅថ្ងៃទី14ធ្នូថាគម្រោងចុះវាតម្លៃទីស្នាក់ការគណៈបកសង្គ្រោះជាតិរបស់តុលាការរាជធានីភ្នំពេញនេះជារឿងមិនត្រឹមត្រូវឡើយលោកបន្តថាសកម្មជនគណៈបកប្រឆាំងមិនពេញចិត្តនឹងវិធានការរបស់តុលាការនោះទេហើយពួកគេនឹងនាំគ្នាតវ៉ាទាមទារដើម្បីឲ្យតុលាការបញ្ឈប់សកម្មភាពនេះបន្តទៀតតុលាការធ្វើតាមបញ្ជារបស់អ្នកកាន់អំណាចបច្ចុប្បន្នដែលមានលោកហ៊ុនសែនជាមេដឹកនាំដូច្នេះហើយតុលាការនេះមិនបានធ្វើទៅតាមវិជ្ជាជីវៈរបស់ខ្លួននោះទេការដែលចុះធ្វើការវាយតម្លៃដើម្បីធ្វើការដោះដូរនេះមិនសមស្របមិនសមហេតុផលតកតងទៅនឹងធ្វើសម្រេចរបស់តុលាការដែលមាននិន្នាការនយោបាយនោះទេបាទប្រតិកម្មនេះធ្វើឡើងបន្ទាប់ពីសាលាដំបូងរាជធានីភ្នំពេញបានចេញដីកាបង្គាប់ឲ្យសមាជិកចុះស្រាវជ្រាវពីស្ថានភាពបច្ចុប្បន្ននៃអាចលនវត្ថុរបស់លោកសំរងស៊ីដែលជាអគារស្នាក់ការកណ្ដាលគណៈបកសង្គ្រោះជាតិស្ថិតនៅចង្រែលើខណ្ឌមានជ័យរាជធានីភ្នំពេញនៅថ្ងៃទី20ខែធ្នូខាងមុខគម្រោងនៃការចុះស្រាវជ្រាវរបស់សាលាដំបូងរាជធានីភ្នំពេញគឺដើម្បីប្រមូលទិន្នន័យទីស្នាក់ការកណ្ដាលគណៈបកប្រឆាំងរួមមានអគារនិងដីដើម្បីយកទៅវាយតម្លៃថាតើអាចលក់បានតម្លៃប៉ុន្មានមន្ត្រីសាលាដំបូងរាជធានីភ្នំពេញលោកទៀងសុភ័ណ្ឌបានផ្ញើលិខិតជូនដំណឹងចុះថ្ងៃទី13ខែធ្នូអំពីដីកាសម្បត្តិនេះជូនដល់លោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិនិងភរិយារបស់លោកគឺអ្នកស្រីជូឡុងស៊ូម៉ារ៉ាដែលជាសហគមន៍បំណុលក្នុងសំណុំរឿងអនុវត្តដោយបង្ខំចុះថ្ងៃទី28ខែតុលាអ្នកនាំពាក្យតុលាការរាជធានីភ្នំពេញលោកអ៊ីរិនប្រាប់សារព័ត៌មានក្នុងស្រុកថាវាជានីតិវិធីរបស់សំណុំរឿងអនុវត្តដោយបង្ខំដូច្នេះគេត្រូវទៅស្រាវជ្រាវអំពីទំហំដីនិងទំហំអាគារជាដើមបន្ទាប់មកទើបធ្វើការវាយតម្លៃជុំវិញបញ្ហានេះប្រធានសមាគមសិទ្ធិមនុស្សអាត់ហុកលោកនាងសុខាយល់ថាវិធានការរបស់តុលាការនេះមិនមែនជាការអនុវត្តច្បាប់នោះទេគឺគ្រាន់តែជាវិវាទនយោបាយតែប៉ុណ្ណោះលោកបន្តថាអ្វីដែលអ្នកនយោបាយទាំងអស់ជាពិសេសមេដឹកនាំគណបកកណ្ដាលអំណាចត្រូវគិតគូរគឺជាតម្លៃកិត្តិយសក្នុងនាមជាអ្នកនយោបាយមិនមែនជាតម្លៃនៃទ្រព្យសម្បត្តិប្រើប្រាស់ដែលត្រូវបានតុលាការរឹបអូសនោះទេថារឿងឡៃឡងផ្ទះរឿងអីនោះខ្ញុំគិតថានេះជារឿងកប្លុកកប្លែងហើយយើងមិនគួរណាប្រើប្រាស់ប្រព័ន្ធតុលាការដើម្បីទៅដោះស្រាយបញ្ហាចំពោះនយោបាយបែបនេះទេវាធ្វើឲ្យបញ្ហាប្រព័ន្ធតុលាការនឹងកាន់តែអាប់អោនទៅអាប់អោនទៅចៅក្រមសាលាដំបូងរាជធានីភ្នំពេញលោកអឹមវណ្ណៈបានចេញដីកាចំនួន4ដាច់ដលៃពីគ្នានឹងត្រូវបានចែករំលែកតាមបណ្ដាញសង្គម Facebook នៅថ្ងៃទី14ខែវិច្ឆិកាបង្ហាញថាមេបកប្រឆាំងលោកសំរាស៊ីត្រូវសងលុយទៅក្រុមមេដឹកនាំរដ្ឋាភិបាលដូចជាលោកហ៊ុនសែនចំនួន1លានដុល្លារលោកហេងសំរិនចំនួន600,000ដុល្លារលោកសខេងចំនួន500,000ដុល្លារនិងត្រូវសងទៅស្ថាប័នរដ្ឋាភិបាលជាង400,000ដុល្លារសំណងទាំងនេះដោយសារតែតុលាការបានសម្រេចឲ្យលោកសំរងស៊ីចាញ់ក្តីជាបន្តបន្ទាប់ក្នុងសំណុំរឿងដែលក្រុមមេដឹកនាំរដ្ឋាភិបាលលោកហ៊ុនសែនបានប្តឹងទាមទារសំណងជំងឺចិត្តនេះពេលកន្លងមក
អង្គការសង្គមស៊ីវិលនិងអ្នកខ្លាំមើលស្ថានភាពសង្គមចាត់ទុករឿងនេះថាជាការសងសឹករឿងនយោបាយដោយគណៈបកកណ្ដាលអំណាចចង់កាត់ផ្ដាច់ឬគល់គណៈបកសង្គ្រោះជាតិតែម្ដងពួកគេស្នើឲ្យរដ្ឋាភិបាលលោកហ៊ុនសែនស្ដារលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឡើងវិញហើយកុំយកស្ថាប័នតុលាការធ្វើជាឧបករណ៍ការពារអំណាចរបស់ខ្លួនបាទសាលាដំបងរាជធានីភ្នំពេញនៅថ្ងៃទី14ខែធ្នូបានបន្តសវនាការពីបទញុះញង់និងបទរួមកំណត់ក្បត់នៅក្នុងសំណុំរឿងរបស់សកម្មជនកណ្ដាប៉ាសង្គ្រោះជាតិ42នាក់បន្តទៀតដោយចោទសួរអតីតសង្គមស៊ីវិលម្នាក់គឺលោកលេងសេងហុងអំពីកិច្ចប្រជុំនៅប្រទេសម៉ាឡេស៊ីនិងនៅប្រទេសថៃកាលពីមុនគម្រោងដំណើរមាតុភូមិនិវត្តន៍ឆ្នាំ2019របស់មេដឹកនាំគណៈបកប្រឆាំងលោកសំរងស៊ីមន្ត្រីសង្គមស៊ីវិលយល់ថាសវនាការនេះមានចរិតជារឿងនយោបាយដោយចៅក្រមព្យាយាមទាញជន់ជាប់ចោតភ្ជាប់ជាមួយនឹងគណៈបកសង្គ្រោះជាតិបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកមានរិទ្ធរាយការណ៍ជុំវិញព័ត៌មាននេះជន់ជាប់ចោតនឹងក្រុមអ្នកខ្លាំមើលសវនាការសោកស្ដាយចំពោះការតាំងសំណួរមួយចំនួនរបស់មន្ត្រីតុលាការដែលហាក់បង្ហាញពីចេតនាដាក់សម្ពាធឲ្យជន់ជាប់ចោតជាប់ចូលទៅក្នុងអន្ទាក់នៃបទល្មើសជាជាងការរកយុត្តិធម៌ពិតប្រាកដជូនពលរដ្ឋអតីតប្រធានសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាលោកលេងសេងហុងដែលបច្ចុប្បន្នគឺជាមន្ត្រីសហភាពសហជីពកម្ពុជាឲ្យដឹងថាប្រធានក្រុមប្រឹក្សាជំនុំជម្រះចៅក្រមរស់ពិសិដ្ឋនិងតំណាងអយ្យការលោកសេងហៀងបានចោទសួរលោកជាច្រើនសំណួរពាក់ព័ន្ធទៅនឹងការធ្វើដំណើរទៅប្រជុំសហជីពនៅប្រទេសម៉ាឡេស៊ីនិងប្រទេសថៃកាលពីចុងឆ្នាំ2019កន្លងទៅលោកបន្តថាសំណួរភាគច្រើនគឺដូចទៅនឹងជន់ជាប់ចោតមុនដែរគឺឲ្យបង្ហាញទស្សនៈចំពោះគម្រោងមេតភូមិនិវត្តរបស់លោកសំរងស៊ីកាលពីខែវិច្ឆិកាឆ្នាំ2019ក្នុងសវនាការដដែលនេះចៅក្រមក៏បានសួរនាំអំពីទំនាក់ទំនងរបស់លោកលេងសេងហុងជាមួយក្រុមមេដឹកនាំគណៈបកប្រឆាំងលោកសំរងស៊ីលោកអេងឆៃអៀងនិងអ្នកស្រីមូសុខួរដែរលោកលេងសេងហុងអះអាងថាលោកមិនមានទំនាក់ទំនងជាមួយក្រុមមេដឹកនាំបកប្រឆាំងទេក៏ប៉ុន្តែលោកស្គាល់ក្រុមមេដឹកនាំទាំងនោះដោយសារតែពួកគាត់ជាមនុស្សល្បីនៅក្នុងវិស័យនយោបាយលោកលេងសេងហុងជឿជាក់ថាតឡាការទទួលព័ត៌មានខុសអំពីបេសកកម្មរបស់លោកទៅប្រជុំនៅក្រៅប្រទេសទើបបានជាមានការកោះហៅលោកយ៉ាងដូច្នេះទោះជាយ៉ាងណាចៅក្រមមិនបានផ្ដល់ឱកាសឲ្យលោកលេងសេងហុងនិងមេធាវីសំណូមពរឬធ្វើសេចក្តីសន្និដ្ឋានចុងក្រោយនោះទេដោយចៅក្រមប្រកាសផ្អាកសវនាការនៅវេលាម៉ោងជាង11ថ្ងៃត្រង់គាត់ស្គាល់ធ្ងន់វត្តមានរបស់ខ្ញុំនៅទីក្រុងកូឡាឡាំពួរប្រទេសម៉ាឡេស៊ីហើយនឹងនៅក្នុងប្រទេសថៃនៅក្នុងសខែ10ឆ្នាំ2019ហ្នឹងឯងគាត់ផ្ដោតខ្លាំងទៅលើការចាក់ចេញពីប្រទេសកម្ពុជារបស់ខ្ញុំហ្នឹងណាហើយខ្ញុំចាក់ចេញទៅគឺពាក់ព័ន្ធជាមួយនឹងការងាររបស់ខ្ញុំសិក្សាអត់មានពាក់ព័ន្ធជាមួយនឹងគណៈបកមុនពេលបញ្ចប់សវនកម្មនេះលោករស់ពិសិដ្ឋក៏មិនបានបញ្ជាក់ថាលោកលេងសេងហុងឬជនជាប់ចោតណាផ្សេងទៀតនឹងត្រូវឡើងសវនាការបន្តនៅថ្ងៃទី21ខែមុខនោះដោយគ្រាន់តែប្រាប់ថាឲ្យរងចាំការកោះអញ្ជើញរបស់តុលាការនៅពេលក្រោយជុំវិញរឿងនេះ Visual ស៊ីស្រីមិនអាចសុំការបញ្ជាក់បន្ថែមពីអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញលោកអ៊ីរ៉ាន់បាននៅឡើយទេនៅថ្ងៃទី14ខែធ្នូនេះគឺជាសវនាការលើកទី3បន្ទាប់ពីតុលាការបានសម្រេចបំបែកជា7សវនាការនៅក្នុងសំណុំរឿងសកម្មជនជាង40នាក់ដែលត្រូវជាប់ចោទពីបទញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនិងបទរួមគំនិតក្បត់ពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍គម្រោងមាតុភូមិនិវត្តន៍ថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019របស់លោកសំរងស៊ីសវនាការលើកទី3នេះមានជនជាប់ចោតចំនួន4នាក់ប៉ុណ្ណោះដែលបានចូលរួមក្នុងនោះ3នាក់គឺជាសមាជិកនិងសកម្មជនគណៈបកប្រឆាំងរួមមានលោកហេងច័ន្ទសុធីលោកកកុម្ភានិងលោកទុំបន្ថនពួកគេត្រូវបានឆ្មាំពន្ធនាគារដឹកមកចូលរួមនៅក្នុងសវនាការក៏ប៉ុន្តែចៅក្រមមិនបានសួរដេញដោលពួកគេនោះទេចៅក្រមបានសាកសួរដេញដោលតែលោកលេងសេងហុងដែលនៅក្រៅឃុំតែម្នាក់គត់សវនាការនេះមានការចូលរួមឃ្លាំមើលពីតំណាងស្ថានទូតអាល្លឺម៉ង់ស្ថានទូតអឺរ៉ុបអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាអង្គការសិទ្ធិមនុស្សជាតិស្ថាប័នសារព័ត៌មាននិងសាច់ញាតិរបស់អ្នកជាប់ឃុំជាច្រើននាក់នាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការ Liga do លោកអំសមត្ថសង្កេតឃើញថាសវនាការលើកទី3នេះនៅតែមានចរិតជារឿងនយោបាយដោយលើកមុនដែរហើយលោកថាចក្រមព្យាយាមសួរសំណួរទាញជនជាប់ចោតភ្ជាប់ជាមួយគណៈបកសង្គ្រោះជាតិ
លោកអំសមត្ថយល់ថាសំណុំរឿងនេះនឹងមិនអាចបញ្ចប់តាមផ្លូវតុលាការបាននោះទេលុះត្រាណាតែមានការចរចាបិទបញ្ចប់ចំនួននយោបាយយើងដឹងថាដំណើរការអន្តរជាតិការបើការបន្តែអ្វីដែលបញ្ចប់ដែលជាបទពិសោធន៍កន្លងមកគឺការចរចាផ្នែកនយោបាយហើយបញ្ចប់វិបត្តិនយោបាយហើយរួមគ្នាដើម្បីស្វែងរកឯកភាពជាតិសាមគ្គីជាតិថ្មីយើងប្រកួតប្រជែងតាមបែបលទ្ធិចិត្តតៃហើយនឹងលើកកម្ពស់នៃលទ្ធិចិត្តតៃនឹងការគ្រប់គ្រងនោះវាជាផលចំណេញច្រើនសម្រាប់កម្ពុជាយើងចំណែកនៅក្រៅបរិវេណតុលាការវិញអាជ្ញាធរបានដាក់ពង្រាយកងកម្លាំងនគរបាលនិងសន្តិសុខខណ្ឌ7មករាជាច្រើនអ្នកស្របពេលដែលក្រុមអង្គការសង្គមស៊ីវិលសហជីពសកម្មជនក្រុមគ្រួសាររបស់មន្ត្រីបកប្រឆាំងនិងអ្នកគាំទ្រជាច្រើនអ្នកនៅរងចាំលើកទឹកចិត្តដល់ជនជាប់ចោតទោះជាយ៉ាងណានៅក្នុងព្រឹត្តិការណ៍នេះគ្មានការប៉ះទង្គិចគ្នាទេរីឯសមាជិកក៏មិនបានដាក់បារាសបិទផ្លូវនោះដែរសាលាដំបូងរាជធានីភ្នំពេញបានចោទប្រកាន់សកម្មជនគណៈបព្វប្រឆាំងទាំង42នាក់ពីបទញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនិងបទរួមគំនិតក្បត់ពាក់ព័ន្ធទៅនឹងគម្រោងដំណើរមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីកាលពីចុងឆ្នាំ2019សំណុំរឿងញុះញង់នឹងរួមគំនិតក្បត់នេះនៅមានសកម្មជនគណៈបព្វសង្គ្រោះជាតិរាប់សិបនាក់ទៀតដែលរងការចោទប្រកាន់និងរងចាំសវនាការក្រោយពីតុលាការបានផ្អាកសវនាការកាលពីខែកុម្ភៈកន្លងទៅដោយសារការផ្ទុះរាលដាលនៃជំងឺ COVID-19 ក្នុងចំណោមអ្នកដែលត្រូវបានកោះហៅទាំងនោះមានទាំងក្រុមមេដឹកនាំនិងមានទាំងសកម្មជនបកប្រឆាំងនៅក្រៅប្រទេសដែរជាមួយគ្នានេះក្រុមមេដឹកនាំបកប្រឆាំងក៏កំពុងទាមទារតាមរយៈស្ថានទូតខ្មែរនៅសហរដ្ឋអាមេរិកឲ្យរដ្ឋាភិបាលបើកផ្លូវឲ្យពួកគាត់អាចវិលមកតតាំងក្តីនៅក្នុងតុលាការកម្ពុជាវិញខ្ញុំបាទមេរិត Visual Z ស្រីរាយការណ៍ពីរដ្ឋធានី Washington បាទលោកដេនីងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងបញ្ហាបរិស្ថាននៅខេត្តរតនគិរីនេះវិញប្រជាពលរដ្ឋយល់ព្រមទទួលយកគោលនយោបាយសំណងពីការសាងសង់ទំនប់វារីអគ្គិសនីសេសានក្រោម2ចំនួន4គ្រួសារទៀតត្អូញត្អែពីភាពយឺតយ៉ាវក្នុងការផ្ដល់សំណងរបស់ក្រុមហ៊ុនទំនប់វារីអគ្គិសនីសេសានក្រោម2និងអាជ្ញាធរខេត្តស្ទឹងត្រែងអ្នកភូមិចាត់ទុកភាពយឺតយ៉ាវនេះថាជាការបំពានការសន្យារបស់រដ្ឋាភិបាលដែលបញ្ជាឲ្យអាជ្ញាធរនិងក្រុមហ៊ុនយកចិត្តទុកដាក់ដោះស្រាយជូនពលរដ្ឋរងគ្រោះពីការសាងសង់ទំនប់វារីអគ្គិសនីបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកលេងម៉ាលីរាយការណ៍ជុំវិញព័ត៌មាននេះពលរដ្ឋជាជនជាតិដើមភាគតិចឡាវ4គ្រួសារដែលរងគ្រោះពីការអភិវឌ្ឍទំនប់វារីអគ្គិសនីសេសានក្រោម2រស់នៅភូមិស្រែគោ2ឃុំស្រែគោបន្តអំពាវនាវដល់អាជ្ញាធរឲ្យផ្ដល់កិច្ចអន្តរាគមន៍បន្ទាន់មួយដើម្បីសម្រាលទុកលំបាកជាច្រើនក្នុងពេលដែលពួកគាត់ប្ដូរទៅរស់នៅទីតាំងថ្មីអស់រយៈពេលជាង1ឆ្នាំមកហើយពួកគេទទូចដល់អាជ្ញាធរនិងក្រុមហ៊ុនទំនប់វារីអគ្គិសនីសេសានក្រោម2ឲ្យដោះស្រាយសំណងជាថវិកាស្របតាមគោលនយោបាយរបស់រដ្ឋាភិបាលតំណាងពលរដ្ឋលោកវ៉ាន់អូនប្រាប់វិទ្យុអស៊ីសេរីនៅថ្ងៃទី14ធ្នូថាពលរដ្ឋទាំង4គ្រួសារនោះបានបង្ខំចិត្តទទួលយកសំណងពីក្រុមហ៊ុនកាលពីអំឡុងខែកក្កដាឆ្នាំ2020ព្រោះតែអាជ្ញាធររើសអើងនិងចោទពួកគាត់ថាជាក្រុមបកប្រឆាំងលោកបន្តថាពួកលោកបានទទួលសំណងផ្ទះមួយខ្នងនិងដីកសិកម្មរួចហើយប៉ុន្តែនៅមិនទាន់ទទួលបានថវិកាដែលក្រុមហ៊ុននេះផ្ដល់ជូនទៅតាមសមាជិកគ្រួសារនីមួយៗពលគឺមនុស្សម្នាក់នឹងទទួលបានប្រាក់300ដុល្លាររាយគ្រួសាររបស់លោកនឹងទទួលបានប្រាក់សំណងជិត2000ដុល្លារលោកសោកស្ដាយភូមិកំណើតនិងផ្ទះសំបានរបស់លោកនៅភូមិចាស់ដែលត្រូវក្រុមហ៊ុនបិទទ្វារទឹកពន្លិចជាច្រើនឆ្នាំមកហើយហើយបច្ចុប្បន្នពួកលោកបានផ្ទេរមករស់នៅភូមិស្រែកោថ្មីកំពុងប្រឈមការខ្វះខាតច្រើនផ្នែកជីវភាពលោកបញ្ជាក់ថាអ្នកភូមិ4គ្រួសារបានទៅពឹងអាជ្ញាធរមូលដ្ឋានឲ្យជួយដោះស្រាយរឿងនេះជាច្រើនដងមកហើយប៉ុន្តែមិនបានផលទេសម្រាប់ចិត្តរបស់ប្រជាជនដែលសម្រាប់ទៅយកសំណងនឹងគឺបើសារគាត់អត់ជ្រើសអត់មានជ្រើសទេអត់មានផ្លូវជ្រើសរើសទេគាត់ត្រូវបង្ខំចិត្តទៅបានហើយដូចជាពិបាកក្រុមហ៊ុនហើយអាជ្ញាធរនោះក៏ពិបាកដែរដូចអត់គិតគូរអោយប្រជាជនបុរសដដាលបន្ថែមថាក្នុងពេលដែលក្រុមហ៊ុនបិទទ្វារទឹកកាលពីចុងឆ្នាំ2017ពួកលោកបានរំកិលមករស់នៅលើទីទួលសុវត្ថិភាពជាង3ឆ្នាំមកហើយហើយបានបង្ខំចិត្តទទួលយកសំណងពីក្រុមហ៊ុនដោយសាររងសម្ពាធពីអាជ្ញាធរដែលរើសអើងពួកគាត់ថាជាក្រុមបកប្រឆាំងលោកត្អូញត្អែថាទីតាំងថ្មីដែលលោកកំពុងរស់នៅត្រូវចំណាយសពបែបយ៉ាងសម្រាប់ជីវភាពប្រចាំថ្ងៃមិនដូចភូមិចាស់នោះឡើយ
វិទ្យុអស៊ីសេរីមិនទាន់អាចសុំការបំភ្លឺរឿងនេះពីតំណាងក្រុមហ៊ុនទំនប់វារីអគ្គិសនីសេសានក្រំ2លោកឆៃមេងបាននៅឡើយទេដោយសារអ្នកលើកទូរស័ព្ទប្រាប់ថាស្ដាប់មិនឮប៉ុន្តែអ្នកនាំពាក្យសាលាខេត្តស្ទឹងត្រែងលោកម៉ែនគង់មានប្រសាសន៍ថាក្រុមហ៊ុនបានទទួលសំណើរបស់អាជ្ញាធរខេត្តរួចហើយឲ្យពិនិត្យបញ្ជីនិងទិន្នន័យព័ត៌មានពលរដ្ឋដែលរងផលប៉ះពាល់ដើម្បីឈានទៅរកការដោះស្រាយលោកសំណុំពរឲ្យពលរដ្ឋត្រូវរងចាំបន្តិចព្រោះគណៈកម្មការដោះស្រាយផលប៉ះពាល់ខេត្តបានជំរុញក្រុមហ៊ុនឲ្យដោះស្រាយបញ្ហានេះរួចហើយលោកបញ្ជាក់ថាពលរដ្ឋមានឈ្មោះក្នុងបញ្ជីដែលអាជ្ញាធរស្នើឲ្យក្រុមហ៊ុនដោះស្រាយរឿងនេះមានតែ3គ្រួសារទេគណៈកម្មការដោះស្រាយខេត្តជំរុញទៅដល់ក្រុមហ៊ុនធ្វើការដោះស្រាយតាមនីតិវិធីហើយយ៉ាងណាក្រុមហ៊ុនឆ្លើយតបខេត្តវិញនៅពេលដែលបានសម្រេចឲ្យខេត្តនឹងចុះទៅនឹងស្រុកនឹងឃុំដើម្បីប្រគល់សំណងបើសិនជាគាត់ពិតជាអ្នកដែលត្រូវទទួលបានសំណងពេញលេញតាមគោលនយោបាយណែនាំនឹងការណែនាំរបស់ថ្នាក់ណោមគណៈកម្មការដោះស្រាយផលប៉ះពាល់ជំវិញរឿងនេះមេឃុំស្រែគោដែលអាជ្ញាធរក្រុងភ្នំពេញដកចេញពីតំណែងគឺលោកសៀកមេគង្គលោកចាត់ទុកបញ្ហានេះថាជាកំហុសរបស់អាជ្ញាធរខេត្តស្ទឹងត្រែងមិនយកចិត្តទុកដាក់ដោះស្រាយបញ្ហាដែលនៅសេសសល់ចុងក្រោយជូនពលរដ្ឋរងគ្រោះឲ្យជ្រះស្រឡះក្រុមហ៊ុនគេដកស្រាយពីឃុំនឹងអស់រាប់លានដុល្លារហើយហេតុអីខេត្តឯអាជ្ញាធរមិនយកត្រង់ទិន្នន័យគាត់ធ្វើរបាយការណ៍ជូនក្រុមហ៊ុនបទជាថានេះអ្នកដែលនៅសុភូមិចាស់ដែលគាត់មានម្ណងចង់មករស់នៅភូមិតែគោថ្មីក្រុមហ៊ុនគេបោកលុយហើយគេចុះមកក្នុងខ្លួនយើងថាកម្មយើងហើយធ្វើបោកហ្នឹងយើងជំរុញទៅអាហ្នឹងអាជ្ញាធរពីនេះសំខាន់អាជ្ញាធរទេអាហ្នឹងខ្ញុំគិតថាពីព្រោះអាជ្ញាធរមិនទទួលខុសត្រូវបាទខ្ញុំនិយាយចឹងរីឯមន្ត្រីសម្របសម្រួលសមាគមអេតហុកខេត្តស្ទឹងត្រែងលោកប៊ីវ៉ានីមើលឃើញថាភាពយឺតយ៉ាវនៃការដោះស្រាយបញ្ហានេះរបស់អាជ្ញាធរនឹងបង្កើតឲ្យពលរដ្ឋរងគ្រោះឈឺចាប់ម្ដងហើយម្ដងទៀតពីគម្រោងអភិវឌ្ឍទំនប់វារីអគ្គិសនីនេះលោកថាក្រុមហ៊ុននិងរដ្ឋាភិបាលតែងតែសន្យាថានឹងដោះស្រាយផលប៉ះពាល់ជូនពលរដ្ឋឲ្យមានប្រសិទ្ធភាពប៉ុន្តែមកទល់ពេលនេះពលរដ្ឋរងគ្រោះនៅតែរងចាំដំណោះស្រាយពីអាជ្ញាធរហើយយើងឃើញថាក្រុមហ៊ុនធ្វើសកម្មភាពវិនិយោគនឹងក៏មិនដាញបានលក់មិនដាញអគិសនីនឹងច្រើនឆ្នាំណាស់ហើយអញ្ចឹងហើយយើងឃើញថាក្រុមហ៊ុនក៏បានដំណើរការរលូនហើយអញ្ចឹងហើយសូមឲ្យក្រុមហ៊ុននិងរដ្ឋាភិបាលធ្វើយ៉ាងណាជួយសម្រួលឬក៏ដោះស្រាយសំណងជូនប្រជាពលរដ្ឋទៅតាមការសន្យាទៅមកទល់ពេលនេះពលរដ្ឋដែលយល់ព្រមទទួលសំណងពីផលប៉ះពាល់ទំនប់វារីអគិសនីសេសានក្រំ2នៅឃុំស្រែគោហើយបានមកតាំងទីលំនៅថ្មីចំនួនជាង500គ្រួសារក្នុងចំណោមពលរដ្ឋ570គ្រួសារបច្ចុប្បន្ននៅសល់ពលរដ្ឋ50គ្រួសាររស់នៅឃុំស្រែគោរួមទាំងពលរដ្ឋបំបែកគ្រួសារមិនព្រមទទួលយកគោលនយោបាយសំណងស្របពេលដែលផ្ទះសម្បែងនិងភូមិកំណើតរបស់ពួកគាត់ក្លាយជាផ្ទៃអាងនៃទំនប់វារីអគ្គិសនីសេសានក្រំ2ជាង4ឆ្នាំមកហើយខ្ញុំបាទលេងម៉ាលីវិទ្យុអស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonបាទលោកដនាងកញ្ញាជាទីមេត្រីក្រៅពីការតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអស៊ីសេរីតាមបណ្ដាញសង្គម Facebook YouTube Telegram លោកដនាងក៏អាចតាមដានស្ដាប់ការផ្សាយរបស់យើងខ្ញុំតាមរយៈបណ្ដាញសង្គម Instagram របស់វិទ្យុអស៊ីសេរីតាមរយៈតំណភ្ជាប់ www.instagram.com/rfa ខ្មែរវិទ្យុអស៊ីសេរីបន្តខិតខំផ្សព្វផ្សាយព័ត៌មានពិតទៅកាន់បងប្អូនតាមរយៈបណ្ដាញសង្គមផ្សេងៗនិងសម្បូរបែបដើម្បីលោកនាងងាយស្រួលតាមដានការផ្សាយរបស់វិទ្យុអស៊ីសេរីគ្រប់ពេលវេលានិងគ្រប់ទីកន្លែងតាមរយៈទូរស័ព្ទរបស់អស់លោកនាងបាទសូមអរគុណបាទលោកនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងបទល្មើសគ្រឿងញៀនវិញប្រជាពលរដ្ឋនិងមន្ត្រីសង្គមស៊ីវិលរិះគន់អាជ្ញាធររដ្ឋាភិបាលក្រុងភ្នំពេញថាបានអនុវត្តច្បាប់ធូររលុងដែលបណ្តែតបណ្តោយឲ្យជនជាតិចិនមានរោងចក្រផលិតគ្រឿងញៀនទ្រង់ទ្រាយធំនៅកម្ពុជាតាមទំនើងចិត្តប្រជាពលរដ្ឋនិងសង្គមស៊ីវិលយល់ថាការផលិតគ្រឿងញៀនយ៉ាងច្រើនសន្ធឹកសន្ធាប់កន្លងមកនេះទំនងជាមានជាប់ពាក់ព័ន្ធជាមួយនឹងមន្ត្រីក្រាក់ក្រាក់ក្នុងជួររដ្ឋាភិបាលខុបខិតជាមួយនឹងជនជាតិចិនទើបអាចដំណើរការទៅបានបាទពីរដ្ឋធានី Washington អ្នកស្រីសុជីវីរាយការណ៍ជុំវិញព័ត៌មាននេះសម្ព័ន្ធអនុមិត្តដៃថែបសម្ដេចដៃជូដែលលោកហ៊ុនសែនតែងប្រកាសហោហែថាជាអ្នករួមចំណែកយ៉ាងសំខាន់ក្នុងការអភិវឌ្ឍជាតិគឺជនជាតិចិនក្នុងរយៈពេលចុងក្រោយនេះបានបង្កការភ្ញាក់ផ្អើលគួរឲ្យព្រឺក្បាលក្នុងនោះរួមទាំងការបើកសមរភូមិប្រយុទ្ធកាន់កាប់អាវុធពេញដៃ
ថែមទាំងមានរោងចក្រកែច្នៃគ្រឿងញៀនដ៏ធំសម្បើមនៅកម្ពុជាប្រជាពលរដ្ឋនិងសង្គមស៊ីវិលរិះគន់ថាការបង្កើតឲ្យមានរោងចក្រដែលអាចផលិតគ្រឿងញៀនប្រមាណ80តោនកន្លងមកនេះកាន់តែឆ្លុះបញ្ចាំងពីជនជាតិចិនថាធ្វើសកម្មភាពកាន់តែអាក្រក់ទាំងមិនមានការភ័យខ្លាចជាមួយអាជ្ញាធរខ្មែរនិងមិនញញើតច្បាប់នៅកម្ពុជាឡើយពលរដ្ឋម្នាក់រស់នៅខេត្តកោះកុងសង្កេតឃើញថាបញ្ហាគ្រឿងញៀនតាមរយៈអុក្រិតជនជាតិចិនចែកចាយនៅកម្ពុជាបន្តកើនឡើងយ៉ាងគំហុកបើទោះបីជាមានការបង្ក្រាបពីសមត្ថកិច្ចក៏ជនជាតិចិនមិនញញើតនឹងអាជ្ញាធរខ្មែរដែរលោកស្រីយល់ថារដ្ឋាភិបាលមិនទាន់អនុវត្តច្បាប់ឲ្យបានតឹងរឹងនៅឡើយដែលបណ្ដេតបណ្ដោយឲ្យជនជាតិចិនមានរោងចក្រផលិតគ្រឿងញៀនទៅតាមទំនើងចិត្តនៅក្នុងសង្គមកម្ពុជាលោកស្រីបន្តទៀតថាប្រសិនបើកម្ពុជាជាកន្លែងរកស៊ីផលិតគ្រឿងញៀនដោយក្រុមអក្រិតជនចិននោះនឹងធ្វើឲ្យកម្ពុជាមានឈ្មោះកាន់តែអាក្រក់និងធ្វើឲ្យប៉ះពាល់ទៅដល់សន្តិសុខសង្គមជាតិជាមិនខានចាមួយទៀតនៅពេលដែលពួកគាត់មករស់នៅយ៉ាងណាថាបតែគាត់ហ៊ានផលិតដល់គ្រឿងញៀនគ្រឿងអីចេះខ្ញុំយល់ឃើញថារដ្ឋាភិបាលគួរតែបង្ក្រាបហើយដេញគាត់ត្រឡប់ទៅវិញតែម្ដងមិនគួរឲ្យគាត់នៅជាសមាជិកប្រជាជនកម្ពុជាទៀតទេពីព្រោះអ្វីដែលជាកង្វល់របស់ប្រជាជនយើងគឺអាគ្រឿងញៀនហ្នឹងកាលណាមានចំនួនមានមុខងារជួញគ្រឿងញៀនអីអញ្ចឹងទៅវាធ្វើឲ្យខូចប្រជាពលរដ្ឋខ្មែរយុវជនកម្ពុជាឥឡូវជួបប្រទះហើយរងគ្រោះដោយសារអាថ្នាំញៀនដោយសារតែជនជាតិចិនគាត់មករស់នៅហ្នឹងហើយបើយើងនៅតែទទួលសាតោពួកគាត់ទៀតវានៅតែរងគ្រោះដដែលហើយដដែលទៀតហ្នឹងហើយស្ត្រីដដែលបន្ថែមថានេះជាប្រវត្តិសាស្ត្រហើយដែលសង្គមខ្មែរបច្ចុប្បន្នមានជនជាតិចិនប្រមូលផ្ដុំមានកន្លែងរោងចក្រផលិតគ្រឿងញៀនដ៏ច្រើនសន្ធឹកសន្ធាប់បែបនេះហើយលោកស្រីយល់ថាក្នុងដំណើរការដែលអាចផលិតបានគ្រឿងញៀនដ៏ច្រើនសម្បើមបែបនេះអាចនឹងមានជាប់ពាក់ព័ន្ធជាមួយនឹងមន្ត្រីខុបខិតជាមួយជនជាតិចិនដើម្បីឈរជើងកាងការពារពីក្រោយលើសពីនេះលោកស្រីទៀមទីឲ្យក្រសួងជំនាញបើកការស៊ើបអង្កេតរោគមីខ្លោងពាក់ព័ន្ធទាំងអស់មកផ្ដន់ទាទោសឲ្យបានធ្ងន់ធ្ងរទៅតាមច្បាប់វាការពិតមិនជាការភញាក់ផ្អើលទេប៉ុន្តែវាចម្លែកចិត្តតែយ៉ាងត្រង់ថាបើអ្នកប្រើប្រាស់គ្រឿងញៀនឬអ្នកសេពគ្រឿងញៀនខ្ញុំឃើញចាប់បន្តរងហើយចាតែដល់ពេលអ្នកផលិតគ្រឿងញៀនហ្នឹងយើងចាំមើលថាតើរដ្ឋាភិបាលចាត់វិធានការបែបណាដែរក៏ណាមានអ្នកផលិតហើយវាមានអ្នកជួញដូរហើយតើក៏ណាមានអ្នកជួញដូរហើយវាមានអ្នកគ្រឿងញៀនហើយអញ្ចឹងអ្នករងគ្រោះអ្នកដែលទទួលការគេលក់គេដូរគេយកទៅឲ្យគ្នាជក់អាហ្នឹងគ្នារងគ្រោះហើយជាប់គុកតែពួកហ្នឹងឯងខ្ញុំមើលទៅណាជំនាញរឿងនេះប្រធានមជ្ឈមណ្ឌលដើម្បីប្រជារដ្ឋនឹងការអភិវឌ្ឍលោកយងកំឯងថ្លែងថាការបង្ក្រាបអក្រិតកម្មគ្រឿងញៀនយ៉ាងច្រើនបែបនេះកាន់តែឆ្លុះបញ្ចាំងឲ្យឃើញថាជនជាតិចិនទាំងនោះបានយកកម្ពុជាធ្វើជាឧបករណ៍ជាកន្លែងបង្កើតគ្រឿងញៀនសម្រាប់ការបង្កើតចំនួនថ្មីរបស់ពួកគេមួយទៀតនៅក្នុងស្រុកលោកសង្កត់ធ្ងន់ថាអាជ្ញាធរត្រូវតែមានការប្រុងប្រយ័ត្នខ្ពស់នៅក្នុងការគ្រប់គ្រងជនជាតិចិននិងត្រូវតែមានការលុបបំបាត់អក្រិតកម្មគ្រឿងញៀននេះដោយអនុវត្តច្បាប់ឲ្យបានម៉ឺងម៉ាត់នឹងធានាថាគ្មានការខុបខិតប្រព្រឹត្តអំពើពុករលួយនៅវិនិយោគទុនជនជាតិណាជាតិសាសន៍ណាក៏យើងស្វាគមន៍ប៉ុន្តែសំខាន់បំផុតគឺពួកគេត្រូវតែគោរពច្បាប់កម្ពុជាហើយម្យ៉ាងវិញទៀតគឺមិនមែនជាអ្នកវិនិយោគដែលបង្កអសន្តិសុខដល់កម្ពុជាអញ្ចឹងខ្ញុំថាថាភិបាលគួរតែកំណត់មុខសញ្ញាពួកជនជាតិចិនណាដែលបង្កអសន្តិសុខត្រូវតែមានវិធានការតាមផ្លូវច្បាប់ប្រំចឹងទេគឺកម្ពុជាហ្នឹងនឹងមានឈ្មោះអសោចដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសដល់មុខមាត់របស់កម្ពុជាយើងបាទប្រតិកម្មនេះកើតឡើងក្រោយពីសមត្ថកិច្ចជំនាញបានចុះបង្ក្រាបរោងចក្រផលិតគ្រឿងញៀនមួយកន្លែងឈ្មោះថា Farm Asia ស្ថិតនៅភូមិដំបងវិញឃុំសង្កែសតបស្រុកអូរ៉ាល់ខេត្តកំពង់ស្ពឺកាលពីយប់ថ្ងៃទី12ខែធ្នូជនជាតិចិនម្នាក់បានស្លាប់នៅក្នុងការបង្ក្រាបនោះដោយសារតែមានការផ្ទុះអាវុធបាញ់តទល់គ្នាជាមួយសមត្ថកិច្ចចម្រុះគ្រឿងញៀនដែលសមត្ថកិច្ចរឹបអូសបានជាប្រភេទកេកាមីនចំនួន75ការុងឬ71តោនកន្លះក្រោយមកសមត្ថកិច្ចបានបន្តចុះឆែកឆេរនិងបានរកឃើញសារធាតុគីមីផ្សំកែច្នៃទៅជាគ្រឿងញៀនប្រមាណ80តោនកំភ្លើងក្លី Marker 54មួយដើមរថយន្ត4គ្រឿងនិងឧបករណ៍កែច្នៃគ្រឿងញៀនមួយចំនួនធំអគ្គស្នងការរងនគរបាលជាតិទទួលបន្ទុកបង្ក្រាបគ្រឿងញៀនលោកម៉ាក់ជីតូថ្លែងក្នុងសនសុទ្ធសារព័ត៌មានកាលពីថ្ងៃទី14ខែធ្នូថានេះជាការបង្ក្រាបលើកដំបូងទៅលើទីតាំងលបលួចផលិតសារធាតុញៀននៅកម្ពុជាលោកបញ្ជាក់ថាមានមូលហេតុមួយចំនួនដែលធ្វើឲ្យការបង្ក្រាបបទល្មើសគ្រឿងញៀនមិនបានថយចុះក្នុងនោះរួមមានការកើនឡើងតម្រូវការគ្រឿងញៀនកម្ពុជានៅតែរងផលប៉ះពាល់ពីការជួញដូរគ្រឿងញៀនមកពីតំបន់ត្រីកោណមាសនិងការលួចលាក់ផលិតសារធាតុញៀននៅក្នុងស្រុកកម្ពុជាយើងនៅក្បែរតំបន់ត្រីកោណមាស
chẳng hạn đây con miếng nửa là những bật tụt lo mà bẹp còn bệnh nhà covid được tám đi anh ăn chốt vậy căn tay phải đất chăn lan chẳng bàn là tầm lấy nư tầm lấy cương nhiên nư đây con miếng lấy ra cho hỡi cầm nén bảo mán căn này chăn chẳng ở tầm miếng chọ nó máu rót rơi cả lỗ tầm rồi vì chăn pi pon mà phơi mới đi miếng sừng nhá cái nó miếng cá cắp sừng quai cứ cầm một cái chốn vì lũi lẽ bằng cá tì tăng cay chân này xa thiện nhiên trong nay nội bộ mình tiếp bộ trưởng bàn làm mới cử nhiên lục lực bản nã prap cá sát khnông sọc cá bị thay thì đập bay khai thanh thà cai bị miền cá tụ áo vớt chưa mới ở cái chốn chiết chấn khnông cá bằng cáp smart tắc cái rô khơi xa thiện kỳ mi xăm cay chân này từ chia cử nhiên proman bảy sáu tàun nương bàn quạt khuôn mình nút chieng đập nẹt lục bản tỏ thà ក្រុមអង្គការទជនចិននិងគ្រឿងញៀនទាំងអស់រួមទាំងវត្ថុតាងមួយចំនួនធំមន្ទីរប្រឆាំងបទល្មើសគ្រឿងញៀនបានរៀបចំកសាងសំណុំរឿងបញ្ជូនទៅសាលាដំបងតាមនីតិវិធីហើយប៉ុន្តែលោកមិនបានបញ្ជាក់បន្ថែមនៅក្នុងការស៊ើបអង្កេតស្វែងរកមុខមេខ្លោងនិងបុគ្គលពាក់ព័ន្ធអំពីរឿងនេះនៅឡើយទេ។ទោះយ៉ាងណាមន្ត្រីអង្គការសង្គមស៊ីវិលទាមទាររដ្ឋាភិបាលផ្សាយព័ត៌មានឲ្យបានទូលំទូលាយអំពីរឿងនេះនិងស្នើឲ្យមានការស៊ើ
អ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកសឹងសែនករុណាគាំទ្រចំពោះការបង្ក្រាបបទល្មើសគ្រឿងញៀនទ្រង់ទ្រាយធំដែលមិនធ្លាប់មាននៅប្រទេសកម្ពុជាប៉ុន្តែលោកថារដ្ឋាភិបាលត្រូវមានការប្រុងប្រយ័ត្នខ្ពស់ចំពោះជនជាតិចិននិងត្រូវតែស្វែងរកមេខ្លោងដែលបានលក់កំភ្លើងទៅឲ្យជនជាតិចិនហើយរដ្ឋាភិបាលក៏ត្រូវតែផ្សព្វផ្សាយព័ត៌មានឲ្យបានទូលំទូលាយលោកបន្តថាការផ្សព្វផ្សាយព័ត៌មានពិតនិងការឆ្លើយតបរបស់អាជ្ញាធរបំភ្លឺទៅអ្នកសារព័ត៌មានគឺមានសារៈសំខាន់ក្នុងដំណើរការបង្ក្រាបបទល្មើសគ្រឿងញៀននេះនិងការវេចមុខរកមេខ្លោងប្រកបដោយដំណាភៀបព្រមទាំងបញ្ជាបានការរិះគន់ពីសំណាក់ប្រជាពលរដ្ឋក្នុងតំបន់អាស៊ីដូចជាមិនទាន់ប្រទះឃើញព័ត៌មានណាដែលបង្ក្រាបបានគ្រឿងញៀនដល់80តោនបែបនេះទេខ្ញុំយល់ថាការដែលអាចមានឱកាសក្នុងការផលិតឬក៏នាំចូលនៅវត្ថុធាតុដើមឬក៏ផលិតនៅក្នុងប្រទេសកម្ពុជាបានមកមានការចែកចាយនៅក្នុងប្រទេសកម្ពុជាបានបែបនេះវាមិនអាចកើតឡើងដោយគ្មានការជួយជ្រោមជ្រែងពីមន្ត្រីពាក់ព័ន្ធមួយចំនួនទេហើយចំណុចទាំងនេះគួរតែថ្នាក់ជាតិធ្វើការបើកការស៊ើបអង្កេតឲ្យមែនទែនទៅលើបញ្ហាហ្នឹងប្រជាពលរដ្ឋនិងសង្គមស៊ីវិលយល់ថាក្នុងដំណើរការវេចមុខរោគប្រភពមេខ្លោងនិងអ្នកមានអំណាចនៅពីក្រោយករណីឧក្រិដ្ឋកម្មគ្រឿងញៀនទ្រង់ទ្រាយធំនេះយកមកផ្ដន់ទាទោសនិងអាចឆ្លុះបញ្ចាំងឲ្យកាន់តែច្បាស់ពីសមត្ថភាពអាជ្ញាធរខ្មែរក្នុងការបង្ក្រាបបទល្មើសបង្កដោយក្រុមឧក្រិដ្ឋជនជនជាតិចិននៅក្នុងសង្គមកម្ពុជានាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីភិរដ្ឋនី Washington បាទលោកអ្នកនាងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីភិរដ្ឋនី Washington សហរដ្ឋអាមេរិកក្រៅពីលោកអ្នកនាងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីតាមបណ្ដាញសង្គម Facebook និង YouTube នោះលោកអ្នកនាងក៏អាចស្ដាប់ការផ្សាយរបស់យើងខ្ញុំក្នុងពេលដំណើរគ្នានេះដែរតាមរយៈវិទ្យុរលកធារកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធារកាសខ្លី13715 kHz ស្មើនឹងកម្ពស់22ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធារកាសខ្លី9960 kHz ស្មើនឹងកម្ពស់30ម៉ែត្រនិង11240 kHz ស្មើនឹងកម្ពស់25ម៉ែត្របាទសូមអរគុណបាទលោកអ្នកនាងកញ្ញាជាទីមេត្រីរដ្ឋមន្ត្រីការបរទេសលោកប្រាក់សខុនបញ្ជាក់ថាកម្ពុជាប្រកាន់គោលជំហរអាស៊ានរួមគ្នាដោះស្រាយបញ្ហាប្រឈមទាំងអស់គ្នាហើយក្នុងនាមកម្ពុជាជាប្រធានបដូវវេនអាស៊ាននឹងខិតខំដោះស្រាយវិបត្តិនៅប្រទេសមីយ៉ាន់ម៉ាឬភូមាដោយសន្តិវិធីការប្រកាសរបស់រដ្ឋមន្ត្រីការបរទេសកម្ពុជារូបនេះធ្វើឡើងក្នុងកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ាននិងក្រុមប្រទេស G7 នៅទីក្រុងលីវើពូលដែលដឹកនាំដោយចក្រភពអង់គ្លេសកាលពីថ្ងៃទី12ខែធ្នូតាមប្រព័ន្ធវីដេអូសេចក្តីប្រកាសព័ត៌មានកាលពីថ្ងៃទី14ខែធ្នូលោកប្រាសខុនក៏បានបញ្ជាក់ប្រាប់អង្គប្រជុំដែរថា
លោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងធ្វើទស្សនកិច្ចនៅភូមានៅដើមខែមករាឆ្នាំ2022ខាងមុខដើម្បីត្រួសត្រាយផ្លូវឆ្ពោះទៅរកវឌ្ឍនភាពនៃកិច្ចព្រមព្រៀង5ចំណុចរបស់អាស៊ានដោយបង្កើតបរិយាកាសអំណោយផលសម្រាប់ភាគីពាក់ព័ន្ធទាំងអស់ដើម្បីឈានទៅរកការបញ្ចប់អំពើហិង្សាការឯកភាពជាតិកិច្ចសម្រុះសម្រួលនិងដំណើរការទស្សនកិច្ចរបស់ប្រេសិដ្ឋពិសេសនៃប្រធានអាស៊ានដើម្បីជួបពិភាក្សាជាមួយនឹងគ្រប់ភាគីពាក់ព័ន្ធនឹងការផ្តល់ជំនួយមនុស្សធម៌ក្នុងនាមជាប្រធានអាស៊ានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសការពិភាក្សាថ្មីៗនេះដែរថាកម្ពុជាគួរតែអញ្ជើញថ្នាក់ដឹកនាំនៃរបបយោធាមីយ៉ាន់ម៉ាចូលមកកិច្ចប្រជុំកំពូលអាស៊ាននៅឆ្នាំ2022ខាងមុខបន្ទាប់ពីបានបដិសេធមិនឲ្យចូលរួមក្នុងកិច្ចប្រជុំកំពូលកាលពីខែតុលាឆ្នាំ2021កន្លងទៅប្រទេសប្រ៊ុយណេដែលជាប្រធានបដូវៀនអាស៊ាននៅដើមឆ្នាំ2021នេះលើកហេតុផលថារបបដឹកនាំយោធាភូមាមិនបានអនុវត្តតាមកិច្ចព្រមព្រៀងសន្តិភាពនិងសហប្រតិបត្តិការជាមួយអាស៊ានហើយមិនអនុញ្ញាតឲ្យបេសកជនពិសេសអាស៊ានបានជួបពិភាក្សាជាមួយអ្នកស្រីអងសានស៊ូជីដែលត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល2ឆ្នាំកាលពីថ្ងៃទី6ខែធ្នូរដ្ឋមន្ត្រីការបរទេសនិងអភិវឌ្ឍនៃចក្រភពអង់គ្លេសអ្នកស្រីលីស្ត្រាដែលជាប្រធានអង្គប្រជុំបានថ្លែងអំពីសារៈសំខាន់នៃការរក្សាឥណ្ឌូ-ប៉ាស៊ីហ្វិកដែលមានលក្ខណៈសេរីបើកចំហបរិយាប័ន្ននិងផ្អែកលើនីតិរដ្ឋអ្នកស្រីក៏ព្រួយបារម្ភអំពីវិបត្តិនៅប្រទេសមីយ៉ាន់ម៉ាឬភូមានិងការកាត់ទោសអ្នកស្រីអងសាន់ស៊ូជីឲ្យជាប់ពន្ធនាគាររយៈពេល2ឆ្នាំកាលពីថ្ងៃទី6ខែធ្នូនោះអ្នកស្រីក៏បានគាំទ្រកងសង្ស៊ីស5ចំណុចរបស់អាស៊ាននិងអំពាវនាវឲ្យមានការដោះលែងអ្នកជាប់ទោសទាំងអស់ជាបន្ទាន់ដោយគ្មានលក្ខខណ្ឌកិច្ចប្រជុំក៏បានគូសបញ្ជាក់ពីតម្រូវការនិងការពង្រឹងកិច្ចសហប្រតិបត្តិការបន្ថែមទៀតរវាងអាស៊ាននិងក្រុមប្រទេស G7 សម្រាប់ផលប្រយោជន៍គ្នាទៅវិញទៅមករបស់ប្រជាជនសន្តិភាពនិងវិបលភាពរួមបន្ថែមពីលើនេះរដ្ឋមន្ត្រីការបរទេសនៃសមាគមអាស៊ាននិងរដ្ឋមន្ត្រីការបរទេសនិងអភិវឌ្ឍនៃក្រុមប្រទេស G7 បានឯកភាពជំរុញការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធបច្ចេកវិទ្យានិងសន្តិសុខរួមក្នុងតំបន់ Indo-Pacific និងពិភពលោកព្រមទាំងបន្តបដិញ្ញាពង្រឹងកិច្ចសហប្រតិបត្តិការលើរឿងចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ក្រុមប្រទេស G7 រួមមានកាណាដាបារាំងអាល្លឺម៉ង់អ៊ីតាលីជប៉ុនចក្រភពអង់គ្លេសសហរដ្ឋអាមេរិកនិងតំណាងជាន់ខ្ពស់ពីសហភាពអឺរ៉ុបបតសំភារបាទលោកអ្នកនាងកញ្ញាជាទីមេត្រីលោកអ្នកនាងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអសីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកមន្ត្រីសិទ្ធិមនុស្សនិងអ្នកបួសយល់ស្របគ្នាថាខ្លឹមសារនៃសេចក្តីព្រាងច្បាប់ស្តីពីសាសនាដែលកំណត់ទោសទណ្ឌរហូតដល់ដាក់គុកព្រះសង្ឃរឿងចូលរួមធ្វើបាតកម្មអហិង្សានោះគឺមានចេតនានយោបាយនិងមិនបំរើផលប្រយោជន៍សាសនានឹងការលើកស្ទួយសិទ្ធិមនុស្សនោះឡើយបាទសូមលោកនាងស្ដាប់បទសម្ភាសន៍រវាងលោកមួងណារ៉េតជាមួយនឹងប្រតិជនលួនសវ៉ាតនិងនាយករងទទួលបន្ទុកផ្នែកសិទ្ធិមនុស្សអង្គការលីកាដូលោកអំសំអាតជុំវិញរឿងនេះដូចតទៅប្រគុនម្ចាស់ពេលដែលឮពេលដែលឃើញសក្តីព្រៀងច្បាប់បែបនេះប្រគុនម្ចាស់ឆ្វេងយល់យ៉ាងណាដែរច្បាប់នេះគឺហៅថាច្បាប់ចោតហើយនៅច្បាប់ចាប់ភាកផ្អើលមែនតើតាំងពីបួសជាង30ឆ្នាំមកមិនដែលដឹងថាអីមានច្បាប់ដាក់គុកព្រះសង្ឃណាផ្នែកពុទ្ធចក្រហ្នឹងមានវិន័យមានក្បួនអ្វីដើម្បីជាការដាក់ទោសទណ្ឌដល់ប្រសង់ដែលប្រព្រឹត្តនាំឲ្យប៉ះពាល់ដល់អាបັດអីដែរទេប្រគុនម្ចាស់តើមានគ្រប់គ្រាន់ដែរទេទើបអាចនឹងត្រូវការធ្វើច្បាប់បន្ថែមទៀតនោះពោលច្បាប់នៅក្នុងប្រពុទ្ធសាសនាមានគ្រប់គ្រាន់ពេញលេញបរិបូរណ៍ហើយជាច្បាប់មួយដែលมันអាចបកគលណាប្រសង់អងណាទៅកែពុទ្ធវចនៈគម្ពីរដីការបស់ព្រះសម្មាសម្ពុទ្ធបានទេឥឡូវនេះគឺហាក់បីដូចជាគេយកច្បាប់អាណាចក្រមកគ្របសង្កត់លើច្បាប់ពុទ្ធចក្រអញ្ចឹងច្បាប់ពុទ្ធចក្រវាបាត់បង់នៅឯករាជ្យភាពអធិបតេយ្យភាពនៅច្បាប់ពុទ្ធសាសនាអញ្ចឹងថ្មយល់ថាច្បាប់នេះគឺមានចេតនានយោបាយ 100% មិនមែនជាច្បាប់ពុទ្ធចក្រពុទ្ធសាសនាទេព្រោះ
ចង់ដឹងអំពីខាងមន្ត្រីសិទ្ធិមនុស្សវិញតើលោកយល់យ៉ាងណាដែរយើងមានលោកអំសំអាតដែលជានាយករងទទួលបន្ទុកផ្នែកសិទ្ធិមនុស្សរបស់អង្គការ Liga do ខាងក្រសួងធម្មការនិងសាសនាអះអាងថាពួកគាត់កំពុងតែរត់ធៀបចូលហើយធៀបចូលនេះធ្វើតាំង2013មកដល់ពេលនេះមិនលែងអីច្បាស់ជាខាងអង្គការសង្គមស៊ីវិលសិទ្ធិមនុស្សដោយខាងលោកអំសំអាតអីហ្នឹងបានផ្ដល់ជាយោបល់ឬក៏បានឃើញសេចក្តីព្រាងច្បាប់នេះពីមុនមកម្ដងឬក៏គេហៅទៅឲ្យចូលរួមពិគ្រោះយោបល់អីម្ដងពីឬនៅបាទសូមជើញចំណុចនេះសិនបាទយើងជាអង្គការសង្គមស៊ីវិលយើងទើបតែមានការភ្ញាក់ផ្អើលទេនៅពេលដែលលេចចេញនៅសក្តីព្រៀងច្បាប់ចេញមកដោយមិនដែលបានដឹងមិនដែលបានឃើញតតសោះសក្តីព្រៀងច្បាប់ស្ដីពីសាសនានេះទៀតសោតបើមើលទៅគឺជាការរឹតបន្តឹងសេរីភាពទៅលើព្រះសង្ឃមើលទៅហាក់បីដូចជាមានការផ្ទុយគ្នាឆ្លាស់ពីរដ្ឋធម្មនុញ្ញដែលរដ្ឋធម្មនុញ្ញមានត្រា31ដែលនិយាយអំពីប្រជាពលរដ្ឋទាំងពីរភេទមានសិទ្ធិស្មើគ្នាចំពោះមុខច្បាប់ដោយអត់មានប្រកាន់ពូជសាសន៍និន្នាការនយោបាយអីទាំងអស់ព្រះសង្ឃក៏ជាមនុស្សដែរព្រះសង្ឃមានតួនាទី2ទី1ព្រះសង្ឃគឺជាបុព្វជិតរបស់សាសនាព្រះពុទ្ធព្រះសង្ឃដើរតួនាទីសំខាន់នៅក្នុងពុទ្ធសាសនាហើយសាសនាជាសាសនារបស់រដ្ឋទៅទៀតហើយទី2ព្រះសង្ឃក៏ជាមនុស្សអញ្ចឹងសិទ្ធិពលរដ្ឋទាំងអស់ព្រះសង្ឃក៏មានសិទ្ធិដូចពលរដ្ឋដូចតែទៀតដែរសេចក្តីព្រៀងច្បាប់វិញបើយើងមើលទៅលើមាត្រា35នេះហាក់ដូចជាសម្ដៅចំដែលគេអាចរិះគន់ថាមានចេតនានយោបាយដោយសារអីដោយសារថាក្នុងរដ្ឋធម្មនុញ្ញចែងច្បាស់ហើយណាមេត្រា34និយាយអំពីពលរដ្ឋគ្រប់រូបមានសិទ្ធិក្នុងការបោះឆ្នោតឈរឲ្យគេបោះឆ្នោតអញ្ចឹងបើសិនជាមានសិទ្ធិបោះឆ្នោតថាប្រសងមានសិទ្ធិចូលរួមក្នុងរឿងនយោបាយទេកន្លងមកតើប្រសងបោះឆ្នោតអត់ហើយមួយទៀតមេត្រា35រដ្ឋធម្មនុញ្ញនិយាយថាពលរដ្ឋទាំងពីរភេទមានសិទ្ធិចូលរួមយ៉ាងសកម្មក្នុងជីវភាពនយោបាយសេដ្ឋកិច្ចសង្គមនិងវប្បធម៌សួរតើប្រសងជាពលរដ្ឋអត់ប្រសងក៏ជាពលរដ្ឋប្រសងក៏ជាមនុស្សអញ្ចឹងច្បាប់នឹងចែងមកទុយបារីខាងក្រសួងធម្មការហ្នឹងក៏គេលើកឡើងដែរថាធ្វើណាដើម្បីលើកស្ទួយប្រសងទៅវិញទេដើម្បីពុទ្ធចក្រហ្នឹងដើម្បីឲ្យវិន័យធម៌ប្រសងហ្នឹងមិនចង់ឲ្យឃើញប្រសងចូលរួមតវ៉ាទៅហើយស្រាប់តែមានការប្រទាំងប្រទឺគ្នាមានអំពើហិង្សាអីរូបភាពជាប្រសងដែលជាបុគ្គលដែលគួរជាទីគោរពសក្ការៈនោះបែរទៅជាតជែកតឹងសរសៃកឬពេលខ្លះនោះត្រូវដបងឆក់របស់អាញាធរអីមានបែកឈាមបែកអីអញ្ចឹងទៅវាអាចស្របតាមអ្វីដែលខាងក្រសួងធម្មការនិយាយដើម្បីលើកស្ទួយដែរទេកុំឲ្យព្រះអង្គចូលរួមតវ៉ាខ្លាចប៉ះទង្គិចនឹងគុណចាស់នៅក្នុងកម្ពីដីកានៃព្រះពុទ្ធសាសនាព្រះពុទ្ធនេះជាមេបាតកម្មតែម្ដងច្រើនពោព្រះពុទ្ធនេះជាកម្ពូលនៃអ្នកដឹកនាំប្រសងធ្វើបាតកម្មប្រឆាំងទៅនឹងការគ្រប់គ្រងអំណាចផ្ដាច់ការតាមបែបអត្តាធិបតេយ្យតាមបែបរាជាធិបតេយ្យនោះដែលគេហៅថាផ្ដាច់ការនឹងបច្ចុប្បន្នទៀមទាតវ៉ាទេសនាទូលមានព្រៀនប្រដៅនោះឲ្យមានការកែប្រែមានការផ្លាស់ប្ដូរពីការប្រកាន់វណ្ណៈឲ្យមកជាការគោរពសិទ្ធិស្មើគ្នាសកម្មជីវតាឲ្យមានជីវិតស្មើគ្នាគោរពសិទ្ធិស្មើគ្នាអញ្ចឹងបើយើងនិយាយថាអូឲ្យតែប្រសងបាតកម្មសត្វតែត្រូវមានទោសជាប់គុក7ឆ្នាំដល់15ឆ្នាំចាយច្បាប់បែបនេះបើសិនជាប្រពុតនៅប្រហែលជាទៅចាក់ប្រពុតដាក់គុកមុនគេច្រើនពោលព្រោះប្រពុតនឹងឯងទូលមានព្រៀនបដៅឲ្យប្រសងនឹងចេះដឹងរឿងសង្គមជាតិចេះជួយញោមញាតិចុះមកឃើញគេទៅរំលោភសិទ្ធិមនុស្សទៅលួចប្លន់ដីធ្លីទៅកាប់សម្លាប់ទៅចោតទៅចាប់ក្រោមហេតុផលច្បាប់មួយដែលវាមិនសុក្រិតមិនយុត្តិធម៌ហើយមិនអោយប្រសងទៅចូលរួមការពីសិទ្ធិមនុស្សសិទ្ធិលំនៅឋានដីធ្លីព្រៃឈើហើយសួរថាប្រសងបុះមានន័យអីសូម្បីតែការពីយុត្តិធម៌មិនហ៊ានការពីការពីសន្តិភាពសិទ្ធិសេរីភាពមិនហ៊ានការពីអញ្ចឹងពាក្យថាបាតកម្មវាមិនមែនសង្គ្រាមទេច្រើនគាត់ម្ចាស់មួយទៀតគេថាបាតកម្មមិនមែនជាគាត់ម្ចាស់នៅក្នុងការតស៊ូការពារហ្នឹងក្រែងគេថាបើសិនជាលាចាក់សិក្ខាបទទៅធ្វើជាប្រសាធម្មតាទៅដើម្បីតវ៉ាតស៊ូទៅកុំឲ្យយកស្បង់ចៃវរហ្នឹងមកក្រងថាអាចនាំឲ្យមានតាមមតិមួយចំនួនថាមានបញ្ហាដល់សាសនាហ្នឹងតើយ៉ាងម៉េចរឿងនេះប្រគុណម្ចាស់មានធរណីការយ៉ាងម៉េចទៅវិញតបទាំងការលើកឡើងបែបនេះ
ពោអានេះហើយក៏ហៅថាជាលេសសូម្បីតែប្រសងកាន់កាមេរ៉ាក៏អស់លោកអាញាធោបលិះរាជការនឹងចោទថាប្រសងខុសច្បាប់ប្រសងខ្លាំងខ្លាយប្រសងចូលរួមបាតកម្មទាំងឡាយក៏ថាខុសច្បាប់ព្រោះភេទអ្នកបួសត្រូវតែនៅវត្តគង់នៅស្ងៀមនៅស្ងាត់ប្រតិបត្តិធម៌ក្នុងវត្តហើយអស់លោកនិយាយនឹងមានបានបើកភ្នែកមើលកពីប្រត្រៃ3ដកមានច្បាប់ឯណាដែលប្រពុតថាប្រសងណាមុននឹងទៅជួយការពារយុត្តិធម៌ការពារទឹកដីប្រៃឈើត្រូវដោះស្បង់ចេញអត់ទេបើប្រសងអសកម្មគឺបាត់ភ្នែកបាត់តជីបាត់មាត់បាត់បេះដូងមិនឃើញអយុត្តិធម៌សង្គមការរំលោភសិទ្ធិមនុស្សសិទ្ធិលំនៅឋានដីឃ្លីផ្សេងផ្សេងហើយប្រសងថាអាត្មាមិនហ៊ានទេសនាទូលមានព្រៀនបដៅទៀមទាតវ៉ាអីទេព្រោះខ្លាចទៅចាប់ដាក់គុកខ្លាចប៉ះពាល់នយោបាយអានោះគេហៅថាប្រសងអសកម្មបើជាពលរដ្ឋវិញគឺពលរដ្ឋអសកម្មអ្នកដែលនិយាយថាប្រសងមិនអាចចេះដឹងរឿងសង្គមជាតិរឿងនយោបាយរឿងប្រទេសជាតិនោះអ្នកទាំងអស់នោះគឺនិយាយខុសទាំងច្បាប់ជាតិច្បាប់អន្តរជាតិនិងច្បាប់សាសនាហើយបើច្រណែនប្រសងពាក្យស្បង់ក្រងជីវរទៅជួយការពារសិទ្ធិមនុស្សការពារសង្គមជាតិឬក៏ទៅចូលរួមបាតកម្មទៀមទាតវ៉ាដោយអហិង្សានិងសន្តិភាពដើម្បីយុត្តិធម៌សង្គមបច្ចុប្បន្ននឹងប្រសងណាទៀងមន្ត្រីក្រសួងធម្មការមន្ត្រីប៉ូលីសអាជ្ញាធរឬក៏នាយករដ្ឋមន្ត្រីអីហ្នឹងមកបួសវិញបងគាត់លះបង់អំណាចតំណែងទូនាទីមកបួសវិញមកចាំអាត្មាដូចជាប្រសងគ្រប់អង្គនេះសុខចិត្តដោះស្បង់ចេញមកដោះស្បង់ចេញតើការពារប្រៃឈើដោះស្បង់ចេញតើការពារយុត្តិធម៌សិទ្ធិមនុស្សផ្សេងផ្សេងកុំឲ្យគេចោទថាប្រសងនយោបាយមកដល់ពេលនេះជាចុងក្រោយលោកអំសម្បត្តិតើវាយឺតពេលពេកទេសម្រាប់អង្គការសង្គមស៊ីវិលឬក៏ប្រសង់នៅក្នុងការផ្ដាល់ធៀបចូលនឹងទៅខាងក្រសួងធម្មការនិងកិច្ចការសាសនាយើងកាលពីមុនមានមន្ត្រីគណៈបពប្រឆាំងតំណាងរាស្ត្រអីអាចនឹងពួកគាត់ចូលនៅក្នុងសភាប៉ុន្តែតាំងពីក្រោយអត់មានគណៈបពប្រឆាំងមករឿងទាំងអស់នេះប្រហែលជាពឹងច្រើនទៅលើអង្គការសង្គមស៊ីវិលនិងប្រសង់នឹងតើអាចកែប្រែឬក៏អាចផ្ដាល់ជាសារជាធៀបចូលអីដើម្បីឲ្យកុំឲ្យធ្វើច្បាប់នេះឬក៏សម្រាលឲ្យកុំឲ្យមានការរដ្ឋបတ်ដោយអ្វីដែលលោកមានប្រសាសន៍នឹងបានទាន់ពេលវេលាទេមើលទៅបាទខ្ញុំយល់ថាក្នុងកលាទេសៈឬក៏បច្ចុប្បន្នភាពនេះវាមិនទាន់ទៅបញ្ញាប់អីទេនៅក្នុងច្បាប់ស្តីពីសាសនានេះខ្ញុំមើលថាដូចជាវាមិនជាចាកការចាំបាត់អីទេបើសិនជារដ្ឋបတ်សិទ្ធិសេរីភាពបកប្រសាងតើប្រសាងមានទូនាទីយ៉ាងម៉េចព្រោះប្រសាងទូនាទីធំធេងណាស់complete ប្រសងនិងប្រស័កសិតនៅស្មើគ្នាដល់ហើយទៀតខ្ញុំយល់ថាច្បាប់នេះវាមិនគួរណាបញ្ញាប់បញ្ញាលទេបើសិនជាចេញនៅក្នុងលក្ខណៈបញ្ញាប់បញ្ញាលអានឹងគឺជាចេតនាមួយបើមេត្រាទាំងអស់ហ្នឹងចេតនារឿងនយោបាយច្រើនជាងការពង្រឹងក្នុងការប្រតិបត្តិអសាសនាឲ្យបានប្រតិបត្តិបានល្អហើយពីព្រោះសំខាន់ឥឡូវនេះគឺពង្រឹងនៃការប្រតិបត្តិរបស់សាសនាជាពិសេសប្រសងត្រូវតែដើរតាមកន្លងនៃពុទ្ធអាវាតាមបត្រៃបេដកបើសិនជាអនុវត្តខុសប្រតិបត្តិខុសនឹងវិន័យសង្ឃត្រូវទទួលតាមវិន័យសង្ឃទៅហើយបើសិនជាអនុវត្តខុសនឹងក្រមព្រហ្មទណ្ឌប្រសង្ឃក៏ត្រូវតែមានទោសដូចប្រសង្ឃដែរព្រោះអានេះជាបទល្មើសដែលត្រូវតែទទួលទោសដូចគ្នាអរគុណច្រើនលោកអំសំអាតណាស់ហើយខ្ញុំបកករណាក៏អរប្រគុណប្រគុណម្ចាស់លួនសវ៉ាត់ដែរបាទលោកនាងទើបបានស្ដាប់បទសម្ភាសន៍របស់លោកមួងណារ៉េតជាមួយនឹងប្រតិជនលួនសវ៉ាត់និងនាយករងទទួលបន្ទុកផ្នែកសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតជុំវិញខ្លឹមសារនៃសេចក្តីព្រាងច្បាប់ស្ដីពីសាសនា